ដល់ក្របីទៅចោះអូតាអូតាហើយតាដាបានហើយអូននេះតាណាមកដល់ហ្នឹងនឹងស្អប់ទៅឆ្កែព្រោះអូយព្រោះឲ្យឆ្កែកាចណែណែណែមានរោស៊ីអីក៏ចកមកឯងជួយលេងសិនមកជុំចាំបាច់រោស៊ីអីជីវិតនោះអីថាយកឃើញណានិយាយមកអូជួយបានឯងប្រាក់ខោឲ្យណាពិតមានស្អីគេស្អាតនេះស្អាតចេះមិនប្រឡាក់អីគេខ្លាចតែបាក់ទេមកមានអាមានអីទេខ្ញុំឆ្ងល់បកុយឯងខ្ញុំដើរកាត់មកដុំហ្នឹងដើរមកដងណាគឺឃើញគួយសកកតាមហ្នឹងខ្ញុំឆ្ងល់នេះសែនឆ្ងល់ហ្មងដើរកាត់ពេលណាអង្គុយសកកដូចខ្មោចអាខ្មោចចិនអញ្ចឹងនៅតែហ្នឹងខ្មោចឆ្កែគួយសកកណាបើផ្ទះហ្នឹងមិនអង្គុយសកកណាសកកគួយណាទៀតផ្ទះហ្នឹងវាមិនដឹងឯណាផ្ទះចង់និយាយអឺមកណាស់ថានៅនឹងនេះអីហ្នឹងហ្នឹងអូយផ្ទះល្វែងហ្នឹងឯងល្វែងណាផ្ទះល្វែងនេះទីហ្នឹងផ្ទះហ្នឹងឯងល្វែងហ្នឹងឯងលោកខោអង្គុយឯងមែនអ្នកធម្មតានេះអើផ្ទះល្វឹងហ្នឹងឯងអញ្ចឹងមិនក៏មិនកុយក្នុងផ្ទះវាបាក់មិនសិនទៅចែកឲ្យទៅចែកទៅអង្គុយសកប់អីលើក្រែកញ្ចាក់អូយបកុយឯងបកុយខ្ញុំតែត្រឡប់ហើយបងកុយខ្ញុំប្រាប់មកពីមុនមកខ្ញុំឃើញកុយឯងជាតិខ្ញុំអាប់លើលោកថាមនុស្សអីនៅតែផ្ទះគឺថាអ្នកក្រែឡាកញ្ចាស់អញ្ចឹងវិញផ្ទះវាសបាយខ្ញុំមានដឹងថាមានផ្ទះវិញណាបើខ្ញុំវិញស្អាតទៅរូបរៀងនោះក៏អាចទៅកាត់ចេញទីស្លៀកនោះជួនផ្ទះគេនៅម្ដងតឡៅបែកនេះញ៉ាំចាហើយសួរដូចឆាប់វិញចេះដែរកាត់គ្រឹកកាត់ដែរកាត់តែមិនរហូតអូយខ្ញុំមិនដំណេជួនណាបើតាមានលុយតាមមើលខ្ញុំដាក់ចោលតាមគេទីជួនទៅរត់លុយគេទៅហើយអូហើយមិនចង់និយាយទេខ្ញុំស្រឡាញ់តាមគាត់ខ្ញុំស្រឡាញ់ដែរឯងណាអីស្រឡាញ់ខ្ញុំមិនអូណាវារំភើបពេកនេះនឹងដល់រហូតតើកាត់ចុះកាត់ឡើងឃើញរហូតហ្នឹងហើយខ្ញុំឃើញរហូតនឹងមកបោះស្រឡាញ់អូនឯងអូនឯងឆ្លើយមកណែខ្ញុំមកនេះមិនមែនចង់ដឹងពីរឿងស្នេហាស្នេហ៍ទៅអីទេខ្ញុំចង់ដឹងថាផ្ទះមិននៅរឿងអីមកអង្គុយសញ្ញាផ្ទះនេះតែនៅនឹងនៅណានៅណាបើមិនអង្គុយនឹងទៅអង្គុយណាខ្ញុំចង់និយាយថាមិនក៏មិនអង្គុយក្នុងផ្ទះបាក់មិនជិះមើលទូទួលអីទៅអូយខ្លៅស្អោះណាខ្ញុំចង់តែខ្ចូលឱកាសធម្មជាតិអូតាមធម្មជាតិធម្មជាតិអត់បានតែធ្លៀងមកមកក៏តែមិនទៅអាអានោះគឺរឿងផ្សេងទៀតសពុតធ្លៀងតែខ្ញុំចង់ដឹងមែនទេនេះខ្ញុំឆ្ងល់មើលថានេះខ្លះគេមានផ្ទះរវេងអញ្ចឹងយ៉ាងហោចណាស់ក៏គេមកផ្លែគេអង្គុយក្នុងផ្ទះបានដល់ហើយមកវិញតែគេចាញ់ខ្រាំងហើយខ្ញុំតាមកាត់មកណាក៏ឃើញគួយតែអាខេនឹងតដែរនេះនេះនេះជួយបើចូលចិត្តផ្ទះហ្នឹងផ្ទះខ្ញុំហ្នឹងតែយ៉ាច់បាក់នេះតឡាយណាគេមិនឆេះអូតែទឹកបាក់អត់បានខ្លាញ់ទេផ្ទះខ្ញុំហ្នឹងបើបានដល់ផ្ទះលវែងនេះស្គួតបាក់ហ៎បានគេឲ្យមកខេហ្នឹងមកជាយ៉ាងហ្នឹងគេដូចចាំផ្ទះឲ្យគេផងហ៎បានគេឲ្យដេកនោះចាំមិនមិនថាក្រែនោះផ្ទះហ្នឹងហ៎បានជួយខ្ញុំប្រាប់ឲ្យថាខ្ញុំផ្ទះខ្ញុំមកខេហ្នឹងឯងបធោះអើយខំមកស្ដាប់មកចង់ស្លាប់ខ្លួនអុយគួយអត់ប្រចោតហេចាំនេះត្រូវម៉េចខ្ញុំតកែយីតកែមើលតកែខ្ជុំសបល់នៅតឡាក់ខ្ញុំហ្នឹងឥឡូវចេះ
រឿងស្នេហាស្នេហានឹងបើមានលុយអាចនិយាយឲ្យអូអាយ៉ាងខ្លីណាបើសិនជាបង្កុយឯងមានលុយអូខេបើអត់លុយ no ត្រូវណាបានទៅហើយអូដឹងអត់ហើយហើយដឹងអត់មកបាយរឿងថាមានលុយមានលុយដឹងអត់អាខ្ជិបហើយបើមិនជួយចោកជួយចៅមិនក៏ចោជើងរៀងអីទៅខ្ញុំអត់មែនទេធ្វើម៉េចគេជួយទៅថាងឯណាក៏មានតែមានលុយចោស្ដីកំភៃអានឹងចិត្តអានឹងស្មោះណាព្រោះឡាញ់ស្មោះហើយឥឡូវឡាញ់ស្មោះមែនអីអើងាប់រលួយបានអាយុ90ហើយអើក៏ជួយទៅដឹងកាហើយងាប់ហើយហើយគិតអារឿងស្នេហាវាក្រូចប្រពន្ធកូនវាសំខាន់លុយយល់នៅឥឡូវចេះឥឡូវវាឬណារឿងស្នេហាទៅគិតរកគ្នាប៉ុន្តែគាត់ចេះបាទឥឡូវវាគិតរឿងអូស៊ីអីបងឯងរកពីអីនេះមានអូស៊ីអញមានអូទឹកហ្នឹងហើយអូឯងអូរួចទេហ៎ឯងអូរួចទៅធ្វើអីយ៉ាគាត់ហាច់ចាក់ក្រោចាក់ក្រោតែកើតអូទឹកអូរួចក្រោវាមានមញ្ញងមានច្បាស់វាអាក្រាក់មានទៅអាអូទឹកមានមញ្ញងណាទេអញអូទឹកហ្នឹងគួរគេមួយថ្ងៃ5000ដៃក្រោអញធំទឹកអញមួយថ្ងៃ2500ណាបើចាក់សាំងដល់កបញ្ហាទេប៉ុន្តែយើងពូម៉ាក់គ្នាពូម៉ាក់នេះដែរហ្នឹងហើយគិតថាយើងមុខសញ្ញារោស៊ីរៀងនឹងខ្លួនប៉ុន្តែពេលមកដេកជុំគ្នាជុំគ្នាតែហៀងមកបាយជុំគ្នាបាយបាយថ្ងៃយើងបាយគ្នាព្រោះរោស៊ីថ្ងៃអើយ៉ាងហើយប៉ុន្តែយើងអារឿងល្ងាចឡើងជុំគ្នាណាជុំគ្នាដូចក្កែដែរអើជុំមានក្កែណាតោះចឹងចឹងបាយគ្នាយើងបាយគ្នារោស៊ីបាយគ្នាមកហ្នឹងហើយជុំឡើងជុំគ្នាហ្នឹងបើយើងអត់អាផ្ទះនឹងមួយគេអត់អាចទេណាហីទៅណាមកខ្លាចលួចឆ្នាំងលួចចានគេអាយទៅណាហើយតិចខ្លាំងណាស់អ្នកម្ដាយកូនអើយស្លាប់អីលើហើយអូអ្នកមានគុណតែអូបើស្រែកទឹកទៅមិនផឹកទៅក៏ចាំស្រែកអូម៉ែណាឲ្យផឹកទៅមានតែធ្វើអីអូខ្លួនឯងផឹកខ្លួនឯងហ្នឹងក៏លោកដាច់ខ្យល់ងាប់ទៅអាងាប់ចូលបាត់ចម្រៀងគេចឹងឲ្យធ្វើម៉េចទឹកមានស្រែកណាប៉ុណ្ណាអ្នកអូទឹកនេះគឺជាងមកនឹងបាត់លោកស៊ីសមុទ្រនោះស្រែកទាំងខាងណាអ្នកម្ដាយកូនអើយស្លាប់អីលោកហើយអោអ្នកមានគុណគេជាងចឹងទៅទៅថាឲ្យគេហេបើមិនស្រែកទឹកមិនកំផឹកអាងាប់ខ្ញុំអ្នកក្រត្រឹងត្រដររួមហេហើយហើយហើយអូយជីវិតណាកើតមកជាមនុស្សម្នាគេណាត្រូវវាយាមតស៊ូបានតែមានវាគ្មានលុយឯណាធ្លាក់ពីលើមេឃមកឲ្យយើងទេអុយកោមើលមិនមើលវិញហិចតែខ្ញុំសុំឲ្យអ្នកចោតហ្នឹងមិនថាបត់ជំនាញគេទេគេជំនាញជំនាញមិនអាចដើរតាមទៅទេព្រោះតើមកគុំស្ដាប់ទៅអារបត់គេគេជំនាញចាបាទវាមិនគួរអញណាមកមកដើរមកនឹងជួបនឹងទឹកឆៃនឹងរងថ្ងៃចឹងសោះវាមិនគួរសោះនេះអើយថ្ងៃនេះណាអត់ថ្ងៃជាអូនអើយអូណែហើយពីម្សិលឆ្កួតហើយណែឃើញណែទៅជាចឹងនៅជ្រៀងទៅបាត់ចេញមួយមួយមកដោយអាបាត់នឹងដោយវាមិនចោលទៅទៀតបាត់ស្អីគេណាសិនស៊ីសមុទ្រឯណាគេទំនើបប្រួតនឹងមកថ្ងៃជាហើយបានវេលារៀបការអូនហ្នឹងថ្លៃអើយអានឹងមិនចឹងអូយឃើញទេឃើញទេហើយស្អាតស្អាតខ្ញុំហ្នឹងមិនគួរតើមកជប់នឹងនិយាយប៉ែឯងសោះខ្ញុំក៏មិនចង់ជប់អាតែប៉ែឯងដែរអារេគេអូស្អាតណា
លបមើលឲ្យផុតតាមខ្ញុំទៅផ្សារទៅហើយមិនបាច់ញ៉ាយច្រើនទេអូដូចទៅជាដល់រហូតហ្មងនេះជាប៉ែនេះអត់ទេគេជឿល្អទេដើមមកមកដាក់ឡើងទៅអូយបងអើយអត់ទៅអូនបងអើយអូឡងអើយអូនបងអើយតែមកបងអើយអូចូលយកផងអាតែអញឃើញតែលឺថាអត់បងអើយបងអត់ទៅអូនបងបងអត់ទៅអូនបងអូនតែតែលោកនេះមានស្បែកទេអត់ទៅដោយផងអូឡាអាចោអូនផងអាចោអូនផងអាចោអាចោអូនផងអាចោដោយផងអាចោដោយផងបែរឯងឈៀងនឹងឈៀងមានការស្អីអ่ะរួចកេះឈៀងកេះឈៀងអញនេះកូនកោថ្លៃចេញទិញយកទៅសែនថ្ងៃសិលថ្ងៃទៀននេះបងប៉ះប៉ះដាក់មែននេះអើយតែមិនស្អីប្រមាណបងបាត់បែរមកបាត់បាយអស់ណាហ៎អូនាំមកសំទៀននោះណាអើពួកឯងដើរទៅទីណាណោអឺរំខែពូជួយបានណាបងណាក៏បបឯណាហេមិនទៅបងអញវិញអពូអើយចូលចូលដាក់ទៀនឲ្យឲ្យមកបួនមកស្អីគេប្រមាណមកបួនមកបួនអូគេសុំម្នាក់តែ100 100លុយលុយឲ្យប្រមាណសុំមកបួនអញណាសុំទៀនចូលសាច់ឈាមគេណាខោគេសុំមកឲ្យអើសាច់ឈាមទៅអាតាឯនោះទៅស្អាតបាត់គេណាមកបួនអត់មានណាអាចូលទៅចោលអោអេអ្នកសុំទៀននេះសាច់សអជាងឯងទៀតនេះវិញអោកាមអញសុំនៅសាទៅនៅសូរីដាទៅសាទៅនៅសូរីដាទៀតអោកន្លែងនោះមានថ្ងៃកដៅណាយេតើចាំបរោទៅនឹងបាច់ទៅរោនឹងទៅចាំបាច់បរោអញទៅឥឡូវអញជួយឯងដូចឆាឯងដល់ឯណោះអូហើយមកសុំទៀនសឡុតចឹងចាំមើលគេតែវាមានសាដល់អញអញតែវាវិញឯងឆ្លើយឯងសឡុតចឹងអញអ្នកទៀតឲ្យទៀតទៅឈួយទេមិនដេញបដាបាទយកទៅនោះស្អាតបានអត់លុយមកនេះដូចស្កែគាត់ទៅយាយដូចស្កែវិញអាឡងអាចោលទៅអាចោលមិនចោលណាយីយីយីបើគាត់ទៅទៅជាអញណាស់ណាស់មានលុយខោអាវស្អាតប៉ុណ្្នឹងដែរគាត់ទៅជាអញខោជាងឯងវាសុខទៀតអញ្ចឹងបែបណាអើអាចោលសម្បោយអញសុំទៀតឯងខោហើយអូឯងខោមកនេះអើអើអើទៅលើចឹងមិនដឹងអាចោលយីអត់អត់អត់ទៅឯងទៅបាយម៉ៃអញទៅអីអត់មកអត់មកអត់ប្រដងអង្ការសិនមនុស្សហើយអត់ឆ្លើយបានរត់បានមកម៉ោយវាអត់ឲ្យគេវាយអញយ៉ាំចិត្តរូនអត់ឆ្លើយអត់ដឹងកើតមកក្រមទៅធនីអញ្ចឹងឯងអត់កើតមកសោះចាំប្រហែលចិត្តហើយឈប់ផងអញមកអានេះអត់និយាយអីអស់នេះមិនគួរអញជួយយំណាគួរអញជួយយំណាសុំលុយដែរយកទៅគូតែយកទៅតែគួយឲ្យខ្ញុំវិញអញ្ចឹងគួយឲ្យលុយខ្ញុំវិញអញ្ចឹងយីឲ្យលុយខ្ញុំសាយឈួតដល់ណែពូយកថាខ្ញុំអត់យកទេយកទៅអូសង្ស័យមនុស្សឈួតហើយមើលតើបងបងគេថាខ្ញុំនឹងមើងងាយគេទៀតឲ្យលុយទៅបាក់ចំមនុស្សអត់សូវស្រួលវាកត់និយាយដល់ថាវាកត់និយាយដល់ក្រេស៊ីទៀតណាចង់
មស្គាល់តើអើយបងសុំអឺស្លាញ់ផងអើចៃអើយបងដាក់ខ្សោចេតអីឡូវអត់អីទៀតស្ដានខោវិលទៅឆៃបងរងចាំឬឲ្យបើស្រាក់ខោវិលទៅណាអូនណាអើយអើយឡើងមកនៅចូលបងអើយឆ្លើយ៉ាឆ្លើយ៉ាឆ្លើយមែនអាឡាឡាបើបងគេអត់ជាងចឹងទៅឯងស្អីកុំមកអើគេស្អីខំអីចូលណាណាអញមិនថាមិនម៉ាយណាមិនស្កោតតំជិះអត់បានស្នេហាកំសត់ទៀតចៅអើយហេមកយកខោគេទេអើកតោឡានទៅបឡាដៃខ្ញុំចូលចូលដែរបាយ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 ចូលថែមើលឡានទៅបាយចូលអើយអើចូលឡានជូនបានទៅជុកឡានយេអូស្អីបស្ទីលស្អីមកក្រុមទៅទៅជូតកញ្ចក់ឡានសិនកញ្ចក់ឡានឯបឡាដៃអត់ចេះជុះចេះថែអានេះលបិចនេះលបិចចង់កាច់កញ្ចក់នឹងសំណាងចេះឯងទៅបើសុយនោះសងឯហ្នឹងទៅទិញចេកជួអាសុំទៀននោះបើសិតតាឌីលហើយសិតឆ្កែសិតឆ្មាយប្រេះប្រដាស់មែនមួយទៅទិញបានបាច់ប្រពួនបច្ចោសំមែនអានេះវិញចូលកៅសែបើកចូលឡានអផលើអាហ្នឹងអានចូលលូនដែរមិននៅទៅនៅស្ងាត់ចឹងក៏មកលឺមកទេអូនេះអាលូនគេបបាក់ឥឡូវអាគេអើបងអូនយើងឥឡូវគេប្រុងប្រយ័ត្នទៅការពេលខ្លួនគេអោអរឡុកកលីអីកាពេអូទៅវត្តតែបើលូតតែកលូតមិនបានមិនថាណាម្លេះថាទៅពេលអានទៅពេលអានមិនទៅបានមកកាន់រ៉េតទៅវត្តហាត់ទៀតអូយ៉ាលូតគេមិនអោទីគេផ្សេងបើឡូវបាយក៏ហើអត់បាយទាំងវិញទឹកចូលថ្ងៃហ្នឹងទៅទីឯងម៉ាត់ទៅដុំតែកលូតនោះដែរអើលោកអត់មែនលោកមុខបានអក្លែនអើណាលោកអត់ដាក់បងអាចារ្យអត់ដាក់ចាស់ចាស់ណាទៅតែតែដាក់ណាអើបងលេចៅលេតែបងឯលេចៅអត់ណាស់ទៅឆ្លៃណាស់ទៅឆ្លៃណាស់អត់ទេណាស់អើមកបោះដល់លើព្រឹកក្តៅហ្នឹងអូមែនតែបោះដល់លើព្រឹកក្តៅអានេះតែតែអានេះមកតែអានេះក៏ទៅឡើងអត់មកតែឡើងទៅមកតើតៃតេតអូយចេកអូយ
ទៅខ្ញុំមកតាន់ប៉ែដល់អត់បានកុយខ្ញុំដឹងខ្ញុំក៏ដាក់ចុកកលាញ់ដែរអូតាម៉ាត់ទៅវិញបានខ្ញុំមើលសាច់ជើងខ្ញុំចេះលោតទៅទីមកយកស្មៃបុំបូនដល់ត្នៃមិនក៏មិនដឹងលោតដល់ទៅមកក៏បោះមកចាន់មកពូនតែមកលោតដល់ហ្នឹងដែរអូណាត់ចាំមកក៏មិនដឹងលោតដល់តោះបាទតើមកញ៉ាំនឹងខ្វាយលុយអង្គយបោលែនឹងបាត់ចាំតងបោះអឹងដល់បោះចិត្តជូនបាត់ចាំតងមើលសាច់ជ្រុតគេតោះបោះសាច់ដើមមើលដល់ដល់បើសមាក៏បែបខ្ញុំចេះលោកចឹងចាបានអញ្ញមនិយាយដែរអឹងណាក់ចិត្តកាងកំចាច់ទៅថារឿងគេគេអត់គេបានអាតុកហ្នឹងណាអូដែលលាត់បោះចាំអត់បានចាំបានដាក់ចោលអើនឹងសំទេណាបងប្អូនចូលដាក់ទៀន3ក្ដោបទៅហូតក្ដី500ក្ដី10000ក្ដីអត់បានអាហាអូអាសំទេម្ដងមើលណាអូណាទេដាក់ទៅដាក់តាមមានដាក់ស្រូនអត់ទៅអានណឹងដើរសំទេណាអត់លុយស្មៃដុល្លារក៏យកវាយណាស់ណាត់ចូលខ្ញុំទៅដាក់តាជាណល់ខ្ញុំខ្ញុំល្ងាត់ផ្នែកទឹកក្តីច្រើនក្តីតាមកាធាអត់លុយដាក់ខ្សែកក៏បានដែរអើតែទេចាំអញ្ជើញអែនចូលអានានមានលុយមានកាន់ចូលអែនចូលបងប្អូនអានទេអត់ចូលមិនទេអានេះដែរនៅគេមើលកូននេះអត់ចាំអញ្ជើញទៅអានចូលអាន100ដល់អាប់អានមកបតអើបងអានអត់ខុនដែរលុយសុតលុយអាប់មិនចាំអានៅកូនណាខ្ញុំស្មានខ្ញុំស្ទាបដែរអាបងអាននោះខ្ញុំណាណាស្ទាបដឹងណាម្ដងតែមកចាប់ហើយចាដឹកទូអត់ឡានទៅផាត់អានោះមកជិះឆានមកមានលុយដាក់ផ្លែផ្លែអានេះចាំមកខននេះណាអត់ខនអត់ខនឲ្យសោះអត់កែមិនបានយកលុយខ្ញុំគ្រាន់តែស្មាននោះអូអានេះដំណើរទៅទៅដល់ល្ងិតប៉ះដែរតែមើលខនណាអើអត់ខនឲ្យសោះអត់ខនអានេះអានេះក៏បានណាអត់ទៅមកខោអាចឹងម៉ែផ្ដាច់ទៅមកផ្ដាច់ខ្ញុំឡើងរត់ចូលឡើងណាចេះឥឡូវចេះអញ្ជើញឥឡូវអញ្ជើញដល់ក្រដាស់តែ10000អូអញ្ជើញអញ្ជើញអាធ្វើមកទេអើអាបាក់ភ្នែកតែតែមើលទៅហើយណាយកក្រដាស់10000អូអញ្កាន់អានោះអាផ្លាត់ក្ដៅតែមានឯងហ្នឹងក្រដាស់លុយអាស្ទាមក្រដាស់ណាអានោះលុយហ្នឹងក្រដាស់ណាអើក្រុមខាត់លុយនេះក្ដៅទៅឯងកាន់ក្ដៅណាអើអានណាអានណាក្រដាស់អត់ដឹងក៏ដែរដាក់ព្រឹងមើលខើញតែមិនដែរអានោះក៏បោះបោះអានអើដឹងហ្នឹងអត់ដឹងឯងដូចសោតឯងចោចោអត់លួយគាត់ទៅដល់ហ្នឹងគាត់មិនលួយឯងមកសុកសមោនគ្នាឥឡូវឯងអត់ស៊ីអីមិនអត់ទេអត់ដឹងចឹងហើយទីសុកទៅតែឯងមកក្លប់ដាច់យកចឹងដល់ហ្នឹងឥឡូវចាទៅទៅមកអាគ្នាទៅពូម៉ាក់អើអូខេអើយើងមកស៊ីសមោនគ្នាច្រើនចែកគ្នាម្នាក់ពាក់កណ្ដាលអើអានៅណាអងឯងតែនៅណាអានៅសបាយប៉ាអើអានៅទាំងមិនចោលអើអាឈ្នឹងមិនចោលអើទាំងមិនចោលក្រុមថាឥឡូវដល់តាមវិញអានទៅនៅអើតាទៅតាបងអូផ្សាត់ទៅតាបងចាំតាផ្សាត់ទៅបងអើអត់ឲ្យអត់បានហៅបានលុយអានឡានអត់ទេអីទេអាយតមកគេចាំយើងគិតគ្នាអូស៊ីអីអើអត់យើងអាដាប់អាដាប់យើងគិតតែដល់អើដល់ដល់ទៅមួយអានអាធ្វើទៅក្បងណាខ្មាស់គេ
bà chơi ngã canh à, bà đây bà chơi ăn à nó, bà phun sợ ăn canh à, ăn canh. មីងសង្ស័យគ្នាគាត់កុំនឹងមែនឯងមីងមែនគ្នាគាត់ហ่ะខោក៏ខោដល់ហ่ะខោលហែកឯងមិនតោះអាចេះភ័យឬទៀតយ៉ាប់មែនហ្មងហ่ะតោះឯងអត់អត់ចិត្តអីទេអើឥឡូវនេះរឿងមកឯងចុះឯងម្នេះវាន់កជាមួយតកែសក្លោឯងប្រហែលទៅអញសំលុយបានទិញម៉ូតូដុំរត់អីអញលេងអូតទឹកមុនទៀតហើយយើងមិនភ័យអត់មិនភ័យមិនភ័យដល់មិនភ័យអញ្ចឹងបណ្ដាខំរលុយឡើងយល់ណាអញរត់ទៅដុំឲ្យបានលុយអញស្ដីអូនណាយតែអ្នកសួរឫជីសិនអសលលុយជួយកាត់ទៅទៅស្បៃទៅស្បៃណាស់ស្បៃណាស់ស្បៃណាស់អាយខំដៅហូគ្រប់ទឹងហែមទាំងអស់មកនៅកលៀបនេះវិញបងស៊ីក្លូលុយបងបីនេះខ្ញុំបញ្ញត្តិទៅអត់ទេបញ្ញត្តិណាអញហ្មងឃើញណែស៊ីក្លូឲ្យមួយហ្មងកុំបាច់ទឹកភ្នែកអញទៀះមកផ្លូវហ្នឹងណែអើស្គ្លោហើយខែហ្នឹងអញអុយមិញហ៎មិនមិនអុយចាំអញអុយបាក់ដាក់ក្រែមទៀតហើយអញតកែស្គ្លោប៉ុណ្ណឹងឈរអញ្ចឹងហ៎ជួយទៅធ្វើម៉េចបើកែពងពលមើលព្រោះថ្នាក់ហ្នឹងមិនចោលរៀនធ្វើគ្នាទៀតហ៎ប៉ុន្តែឥឡូវសំខាន់និយាយរឿងលុយស្គ្លោរបស់អញយ៉ាងម៉េចបាក់ហើយបាក់ស្គ្លោហ៎អូនចុះអញគិតមិនគិតអសងអញទេហ៎គិតតែគិតតោតតោតមានលុយនេះឯងណាមកអញថាមានឥឡូវចេះទៅជុំអាកាទៅអាកាទៅស្គ្លោបាក់ហើយចាំឯណាតែវាមានលុយចាំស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 ំខែតិចខែតិចលុយខែទៅអត់ទេត្រូវទៅសងអញត្រូវទៅសងអញហើយទៅគប់លើបើអត់មានលុយឲ្យសងវិញឲ្យគប់ទឹកទេឥឡូវយើងមកបានមកនិយាយច្រើនទេគុំគុំចាំណៃមកសម្លុតវាបាត់ទៅខ្ញុំសងមកសោបាញ់ខ្លួនអត់ងាប់ឲ្យអញលុយដាក់ចាក់សាំងក៏មិនដឹងខ្ញុំអត់មានអត់សាំងទេអញគប់ទឹកឯងហើយបាត់អញស្គាល់អញសងសងបងខ្ញុំមកមានរឿងអីបានហើយអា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 យតឹងស៊ីក្លោអញយ៉ាងហើយគេបើខ្ញុំមកមានស៊ីក្លោសងគិតមិនខ្មែរឥឡូវអត់មានស៊ីក្លោសងអីទេណាមានអីទៀតសងហើយអត់មកអត់គាត់ទៀតអាហាងមកអស់ដៃស៊ីទៀតអលីហើយស៊ីក្លោមួយទៀតរត់ទៀតខ្ញុំបងមួយចាំតែភ្លឺដែរចាំតែភ្លឺយកស៊ីក្លោមួយទៀតរត់តែអាមួយស្វាសងមួយបងអាយទៅហៅយកយកអត់ទេហាអរហើយអត់យកវិញទៅបរោះហើយអត់យកស្គ្លោអាថ្មីនេះហើយហើយសងហើយចាសងអាចារ្យមកបោះមានលុយផងចាញ់ហើយហើយយកគាត់មួយអត់ទៀតទេតែពូលុយអាចារ្យពូទៅសាយអាហើយទៅតាតែពូមកនេះណែអាឡើយចិត្តរឿងថាយកអាថ្មីទៅយកទៅរត់ទៅបានលុយយកសងអញឲ្យអាចារ្យមកបើមិនគឺអត់បាន
សោះមកបើរត់បានមកទៅយកពុកចាប់ណែណែមិនសោះថាអូខ្ញុំតែមិនគិតបានព្រះយ៉ាងអូមកទៅអូអូអីទៅមកយកមកអត់សងសងលុយឯងឯងចង់ព្រោះនេះមិនហូរទេព្រោះនេះអូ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 បាយមកណាស់ឯងណាបានខំឡើយហើយចាំពួកគ្នាឡើងបើអត់សងបើសិនជាអត់បាននឹងនិយាយទីហោទេបើអត់បានគិតម៉េចចេះអញឲ្យអាថ្មីឲ្យឯងយកទៅរត់យកដើមទុនយកលុយអាចាស់នឹងយកមកសងអញវិញបន្តបន្តអើបន្តបន្តហើយចុះបើអត់ត្រូវចាក់ចងដល់អីហើយយកដាក់គុកយកឯងដាក់គុកបើថាជ្រុលចឹងដាក់មិនយកអាថ្មីនោះយកដាក់គុកមកស៊ីបាយស្រាក់មកឯងមានបាយណាស់ស៊ីកន្លែងនៅបានតែគាត់ថាលេងគាត់ថាលេងយ៉ាងណាហើយងាប់ចាប់ឯងស្អីឥឡូវចេះទៅណាបាទយកអូអូឯងស្អីបើឯណាអត់ទៀតទេអីឯងនិយាយណាអូអូចឹងឯងសម្រួលហើយចឹងឯងអូសម្រួលហើយទេអានេះសម្រួលហើយមែនយ៉ាងបាទអឺមកភ្លាមឡើងម៉េចចង់ខេកកឯងអុយឥឡូវចាណាអត់អីទេឥឡូវយកទៅរត់ទៀតអើខំសសំបាទខំសំលុយហ្នឹងឲ្យអាចមកអញវិញបាទបាទបាទចឹងណាលោកអរគុណហើយស្ទះនៅទៅហ្នឹងណាស្ទះទៅហ្នឹងសេចក្តីមានឯងឯងហ្នឹងដេញកុញកុញមានចាំមកធំមួយដាក់ចេះដេញវិញតែមើលទៅព្រោះគាត់ហ្នឹងអាចឹងមកណាបាទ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 ខ្ញុំមកចាំសំណាងអញបោចសក់តន់នេះអញជួយកុំឲ្យឡើងជង្គង់ហ្នឹងឡើងស៊ីបាយទៅតោះណាបាយស៊ីហើយហើយចុះទៅគេថាបាយមួយទៀតដែលមួយទៀតទៅទៅអាចចាំឯងទៅស៊ីទៅអញស៊ីហើយសូមមកអង្គុយតាមស៊ីជុំហេតែញ៉ាំហ្នឹងហើយរីអូខុសក្រមេខុសក្រមេដៃឯងយើងហើយចាំណាឯងធ្វើអានេះវាទៅឆេះបាញ់មិនប្រាក់ដេកកងគ្នាមិនប្រៃតែប៉ះបន្ទប់ប្រៃអេអាកងគ្នាជារឿងផ្សេងប៉ុន្តែរឿងម៉ូតូវាឆេះយាយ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 តែអាហ្នឹងអាហ្នឹងហើយអូចាំតែអាសរុប5អាសងសរុប5ឯងហ្នឹងអេអរេអរេជីអាហ្នឹងឯងចោលធ្វើមើងងាយបាទឡើយគេទៅចាំងតែមកពូម៉ែឯងហ៎នៅយើងវាមានចាំងដៃចាំងកប់ម្នាក់អង្គិចអើអូដល់ហើយរត់បានណាជើងណាពីជើងហីបានណា3000សម្ដាងហ oi វាបានថ្លៃទេរួចសាំងម្លិតហីចាំងលះអាផ្កលម៉ាត់ចឹងហ៎អាក្រៅវិញយើងចឹងហ៎អត់ដឹកបន្តិចទៀតបានលុយទៀតដឹកបន្តិចទៀតលុយទៀតអើតែគេរឿងលុយរហូតហើយមានអីទៀត3000ហើយណែអើពូម៉ាក់អូយវាសាច់ឡូវពូឯងធាត់ហើយណែអាយរត់មួយថ្ងៃហ oi ហ៎អាយរត់មួយថ្ងៃហ oiអរេអស់ស៊ីណាម៉ានេះតើហេអរេអត់ទេនិយាយចឹងពូម៉ាក់អីនៅរស់លុយដើម្បីអីដើម្បីសុខភាពអូត្រូវម៉ាច់ហ្មងបើរស់លុយដើម្បីសុខភាពឥឡូវហ្នឹងបានលុយហើយពូម៉ាក់ឯងសម្រាប់ឲ្យឯងរត់ម្ដងយល់ទេអេមិនបាច់ទេឥឡូវទៅដាំបាយដាំអីហូបណាយល់នៅមិនបាច់ទេលុយក៏បានមកគុំទៅចាយគ្នាចាយទេគេលោកខោសុខភាពហើយម៉េចឥឡូវចេះពូម៉ែដណ្ដើមបាយអញចាំម៉ួយម្នាក់ឡាយដណ្ដើមបាយចឹងហ៎ម៉ួយដុំទៅសោះពីកំប៉ុងហ្នឹងទៅតាមចឹងជឿគេចេះយយហ៎អើយីម៉ូតូដុកនឹងចង់ងាប់ទៅណាអស់ទៅណាស្ងាត់ឲ្យសូនហ្មងមកណាវូកាយទៅដុកហ្នឹងឯង
ទៅដល់ហើយហ្នឹងអញអូចេះរកស៊ីយ៉ាងតែមានអីហើយទៅណាហ្នឹងទៅហាទៀតហើយទៅណាបងជូនទៅអូទៅដេញទៅទីងទៅទីងដេញនៅណានោះទេសនាម្ដងហ្នឹងអើទៅទីងដេញទេសនាទៅទីងគេដេញតាមផ្ទះឯងទៅដេញអេសួរសួរម៉េចចាំម្នាក់មេមេហ្នឹងកូនចៅគេនៅម្ដងគ្នានៅទេសនាហ្នឹងទៅម៉េចអូទេដេញក្នុងបន្ទប់ហ៎ផ្ទះគេនៅនឹងហ្នឹងណាប៉ុនគេបើកផ្ទះសំណាក់នេះនេះច្រើនហ៎5 10នេះហ៎ងាប់អើយខ្សោយងាប់អើយ5 10នេះហ៎ខ្សោយណោះតុងទីខ្ញុំក៏បានមុន20នេះផងយ៉ាងហ៎មកឡើងតុកដុកស្មាតកែមកមើលផ្ទះល្វែងនោះមិញបាននេះហ៎មិនទេមិនអូនណាឲ្យលុយទេព្រួយបាទយកបាននេះដីពុនដាដាលអញ្ចឹងអូណែសំចៃសាំងវ៉ាប់ហើយមានងាប់អញ្ចឹងអូអូចាំតែណាញ់ហ្មងអេទាំងម៉ូតូនេះស៊ីដល់ហើយដល់ហើយចឹបចឹបហ្មងណែយូរឆាប់អូយ៉ាងច្រើនអស់យូរហើយ2ម៉ោងចាំផ្លេតហើយណាបាទអីមិនថានេះតរស៊ីសិនចាំ2ម៉ោងទៀតចាំបញ្ចូលខ្ញុំទេដេញក្នុងទីនេះគ្រាន់តែសញ្ញាបន្តិចតិចតាអីគេនៅចូលការប្រាក់ឲ្យកូនដែលថាគ្នេះមិនតន់ងាប់នោះ2ម៉ោងនោះវាអស់យូរហើយចាំដល់ហើយងាប់ហ៎ដេញក្នុងទី2ម៉ោងណាតែមកលើបាទទៅណាកន្លែងខ្លីទល់ទល់ទល់ទៅទល់បិញខ្លីដល់បងឲ្យបានអស់សងលុយ10000អត់ទៅដល់ម៉ែអីអើទៅដល់ម៉ែដែរសាច់ឈាមហ្នឹងតែតូចហ្នឹងមើលខ្លីឃើញហ៎តែតូចហ្នឹងមើលខ្លីឃើញហ៎មិនទៅនិយាយចឹងលោកជាម៉ូតូទៅវិញមកអាប់ដែរលោកបាន10000ដែរវាក៏សួរក៏លោកគ្រប់ណាស់ណាចោលហ្នឹងអ្នកណាគួរក៏ប្រឹងខ្ញុំបាទនិយាយដល់ណាបើជីវលោកប្រហែលថ្ងៃហ្នឹងណាតោះតោះ10000ក៏10000ហ្នឹងតោះហ្នឹងប្រហែលជាបៃផ្លៃប្លង់បៃផ្លៃដល់ហើយណាផ្លៃកូននោះបើស្មានទៅចោលចោលហីឥឡូវទៅអត់បើទៅណាខ្ញុំអត់ទៅទៀតទៅណាបញ្ហាទៅចោលហេមិនចឹងណាចោលគេមិនអោយវាយតម្លៃសម្បកក្រៅមនុស្សទេមនុស្សមុខដូចចោលចឹងចោលទេបើតាមមុខស្អាតជាងមកឯទៀតចោលបាទហ៊ានតថ្លៃណាបើដូចថាបបហ្មងហេមនុស្សរស់ស៊ីមានគេលែងគិតហើយអាបញ្ហា10000 20000ហ្នឹងហ៎បាទចឹងទៅអត់ទៅអត់ទៅឡើងឡើងណាអត់អត់ចង់ទៅអត់ចង់ទៅកុំអោយថាទូខ្ញុំសយអីណាអេទៅទៅខ្ញុំហោម៉ូតូទៀតបានណាបើកុំអោយវាមានបញ្ហាថា10000ណាតែ10000តោះមានតែលេហ៎បាទមានតែលេចុចទេណាអីតែលេគេអាពេលដែលឆេះយើងចុចតែលេបន្លត់អីចឹងណាអត់មានទេเออខ្ញុំណែស្គាល់តែលេបតែលេបអត់ខ្ញុំចង់ស្រួលតតែលេបខ្ញុំខ្ញុំមានអីខ្ញុំក៏ស្រួលដែរតែលេបបោះដែរតែបន្ទុកយេបោះដែរបោះហើយពីណាមកទៅណាហូចហើយបោះហើយហ្នឹងហើយខ្ញុំបោះបោះទៅណាហូចអេទៅងាប់មកផ្លាត់ទៅណាហូចមកអីទៅទៅណាអេហើយបោះទៅណាហ្នឹងបាទអូជិះខ្លាចគេហ
ចូលចិត្តទេឆ្ងាយណាស់គ្មានអ្នកដើរទៅវិញទេតែគេឆ្ងាយណាស់អូឲ្យចោលនិយាយធំមកប្រាប់ថាអញចោលអញ្ចឹងណែអាណាភ្លើងចោលទៅប្រាប់ថាអញចោលអីតស៊ូតែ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 ទៅម៉េចទៅម៉េចអញបាញ់អញបាញ់បាញ់មកចូលអញបាញ់ណែចូលអញបាញ់បាញ់អត់អត់ងប់លោកឯងអញជុំទៅងប់ងប់លើឯងអត់លើងអញវិញអត់លើងអញវិញងប់អញថាងប់ងប់អត់លើងមកងប់លើឯងណែអត់លើងវិញស្អុយជីវិតឥឡូវហ្នឹងណែប្រើកំភ្លើងខុសច្បាប់ជាប់គុកហាប្រើកំភ្លើងខុសច្បាប់ជាប់គុកហើយជួយឯងយូអេអញវាជ្រុលខុសហើយអត់លើងអញវិញហេអត់ទេជួយបោកចោលចោលជួយបោកចោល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 អេចោលខ្ញុំទៅអេចោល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 អានេះចោលអានេះចោលអើនេះស្ងៀមអើនេះស្ងៀមនេះស្ងៀមអានេះចោលចោលអត់ទេស្ងៀមតែតម្រូវតែអើអើកោយ៉ាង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 អានេះចោលអាស្គលទេអំអានចោលណាចោលអើអាមួយឡានចោលអានេះចោលចោលអកណប់តាចោលតាទៅបាចោលទៅអាណាចោលអាមិននឹងចោលអើមកកាន់កំភ្លើងអាចភ្លើអញអមុខវាចោលអញបាត់ចិត្តទៅអញចោលកំភ្លើងអញចិត្តទៅអញប្រាប់ហើយថាហ្នឹងចោលចោលឲ្យអត់ជឿអញទេអូអាណាដឹងវាមានបាត់ផ្លាតនៅទីណាណាតែបានជួយខ្ញុំខ្ញុំអរគុណអ្នកទាំងពីរអើមាត់កុនខ្សែទេចោលជួយទៅវិញទៅមកអាប្រវត្តអាណាចោលលុតឡន់គេស្អប់អត់ចូលចិត្តសោះអើអរគុណច្រើនណាស់អ្នកទាំងពីរណាខ្ញុំគប់ទៅផ្ទះមកអើទៅអបលេងអើអញកូនទៅរត់ទេអញបែកចិត្តអូយអើឡើងមកទៅមាត់បីអាចជើងចូលទៅផ្ទះវិញអូយតែឥឡូវទៅអត់មានអីអីអរិញណាអរិញណាបញ្ញាអីទេសំណាក់វាអត់គ្មានញ៉េតោះឡើងអីមួយស្រីបណ្ដាសូឡុងចុំអើទៅកុយទៅណាណាចុំញ៉េទៅណាមកកុយណាអត់ទៅណានេះមកទស្សនៈនេះហើយមកយកអើសេតាគីមកតាកងគេស្អាតអូស្អាតទៅចឹងបងអើយមិនមានជាងថតវិញណាមិនដឹងជាស្អាតយ៉ាងណាទេណាអ
cái bộ lui nó mặc đâu? Ở đây, dạ anh bán hết của bà này. Ôi, bà, lâu chê. Cô một bò rô đâu. À, một bò nâng, ở ta đi. Được tốt gì à, người ao ta. Bố ơi, chúng con mới vừa vừa ăn cua rồi xa hả dương? Ào, mai nay dương thưa chẳng hạ bây giờ chỉ bị mình hò này. Hả? Cô thì dương lạc đô bộ rô. Nhá. Bố bó, đất dương tớ, khơi dụng chụp lại nhá, đất dương tớ. Vô tớ chô một sân ấy. Ngọt vào đó á. Nhớ mà giang đi. Ô ta đã hòn bơn xuống cho ba kia đấy anh. Ê, cái tâm mây nó ngồi mà đứng ta đấy. Hòn bê thì ông ta lên. Thôi là kìa ông ta lên xe mây. Hả, ta lên quân đấy. Lên mơ bàn đấy. Ô, lục vinh ở xe hả mơ hả. Xe cả lại nhé. Mà tân miên hút chùm lạc. Ô, mà thôi cơ. Đặt hút tao hút ấy. Lỡ là mơ không dây chạm xuống. Mau ra mà không dễ hữu cho lãng. Ây hữu cho lãng đi mò Việt Nam á. Mà phết thì mò phim. Tôi sắp bạn đi mất. Nè, anh đi bật sân chứ mà nữ với nhá. Gá, xùm nàng ấy, bì nhà anh, trẻ bao chỉ hút tùm lạc. Bà sân tư gì mà nữ huynh, đếch si, anh miên càng nghĩ anh thơ thế, hãy thơ ngọt, hẹp thả anh thơ đánh so ngọt, tôi xa ở đây xây cái hai ta, tôi xây thêm, đi hiên lặng. Tôi có ba là con anh. Hả? Ngài gì anh? Hút tùm lạc gì anh? Huynh ba, ba đi với nhá, đi anh bị khám ai vào thích, huynh, ôi, ngọt. Mơ mà mới khuya. Ở tiệm. Anh đi với nhá. Bà sân như mà nữ với nhau bàn ca nghe thơ đấy. Đã chọn kê, đã lui kê. Hãy thơ cho chuộng cục cho người bông. Quả bà na đồ na hê. Cô quán bay anh má đạc mau. Hả? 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 Ai cho mấy cái này? Ai cho mấy cái này? Ai cho mấy cái này? Cháu! Cháu! Bà anh đi khai khai! Mà nụ khai khai! Ô, hụt chùm lạc ra! Ai bà đưa xô nè nàng gì nào ta? Ở tiếc hả mong hả? Cua này dương mà thôi chẳng cái nè. Dạ. Nhóm con thiệp này coi ai chứ coi ai rồi chúng con nhóm mình đầu hào anh nhẹ với mình chứ đấy. À, cái bộ mạ đâu mà lấy cái đây hướng anh nhẹ nhá. Cô dương vậy anh nhẹ nhá nhẹ à. Mình coi với cái anh nhẹ. Ôi, cũng thật kết hướng chân với bộ mạ với thơ mà nay đây tôi tạo cho nó bọt đâu với thơ chân ai. Dương. Mà ai là lớn thật ai anh ba nói. À. Anh cho ngồi coi ai đô một bộ mày. Đây. Cứ ảnh nó ngắt tớ số. À, biết đi. À, bia lấy coi cho nè. Là biết chưa? Tôi đừng muốn là tôi sẽ quay kia ấy em hiểu. Góp mặt quá. À, lâu chưa thế này. Ô, nước khơi nha. Dương mình ban lưới thì xa chân này. Vừa tham anh thì tôi sẽ ban lưới thì mong. Sao mấy giờ ban lưới? Nè.
ឯងស្រាត់ខោនេះខោមិនអត់ទេខ្មាស់ស្វាយដល់មើលដល់ពងរោចៃពុំឯងប្រមូលស្រាត់ខោនោះវាពុកចាប់ឯងតលរួយដល់ដាច់ខ្យល់ពុតនោះក៏បានដែរប៉ុន្តែបើចង់បានលុយមេពេពុំឯងស្រាដល់គេមើលឃើញយើងហេអត់បានទេអញទៅមិនរួចទេមួយអារឿងស្អីក៏ដោយសងទៅមកអញឯងទៅទៀតតាអីបើសិនមិនមកថតកន្លែងតោនេះគាត់ដូចជាគ្មាននរណាយាមសោះអូយស្អាប់ថ្ងៃហ្នឹងមានអ្នកមកយាមយ៉ាយ៉ាយេអេបើសិនជាអ្នកអ្នកទាំងពីរនេះជាមនុស្សវិញហើយរូបរាងអញ្ចឹងសបល់សបោអញ្ចឹងមុខមាត់អញ្ចឹងសាច់ឈាមអញ្ចឹងបើអង្គុយដាក់ទៀនគេដាក់ទៀនឲ្យច្រើនណាស់ព្រោះមើលទៅអាណិតណាស់មនុស្សសាច់ឈាមធន់នឹងលោកអើយលោកយ៉ៃវាមិនសមអីយកមនុស្សអីស្លូតបោកយកមកយាមតោអញ្ចឹងព្រោះសមតែមនុស្សនឹងកាចសាហាវដូចជាសត្វតោដូចតែមនុស្សធម្មតាអូកាចសាហាវកាប់សម្លាប់ឆក់ផ្លាន់គេអូយតើមនុស្សស្លូតអញ្ចឹងយកមកអីមកធ្វើអញ្ចឹងអញ្ចឹងវាអត់សមខ្ញុំបើសិនជាមនុស្សអញ្ចឹងអញ្ចឹងខ្ញុំដាក់ទៀនឲ្យព្រាមដាក់ទៀនឲ្យបាយណាទៅហងចឹងអាចដើមសួរមកវិញឡើយចុះឡើយណាយមកណាបាយលោកមិនថាលោកមិនឲ្យក៏ឲ្យចុះណាចេះឥឡូវចេះទៅអត់មានមុខបកាងារអីធ្វើទេមកឈរធ្វើរូបចម្លាក់អញ្ចឹងហ៎ឥឡូវចេះទៅទៅធ្វើការជាមួយខ្ញុំអូនឯងទាំងពីរនាក់ហ្នឹងពិតជាកភីក្រៃក្រមែនណាកំព្រាអើកភីហ្នឹងអត់មានឪពុកម្ដាយទេហ៎បាទតែកភីអត់ឪពុកម្ដាយហើយកភីណាមានម៉ែឪអីស្មាលោកមានអ្នកគ្រប់គ្រងកព្រាមែនប៉ុន្តែមានអ្នកដូចថាគ្រប់គ្រងហើយចាគុំមកធ្វើអញ្ចឹងណាមកតាំងរូបចម្លាក់រូបអីនៅកណ្ដាលសួនច្បារសាលាក្រុងអញ្ចឹងអូយចាហ្នឹងបើគេមិនឃើញអូយបើគេឃើញគេយកអាស័យស្ទូយកបោះទលេបាត់ទៅមិនទៅហាពីរអ្នកហ្នឹងយ៉ាងម៉េចឥឡូវចេះវិញយើងបកកើតចេះវិញរូបរាងហ្នឹងប្រហែលជាប្រកែរំដូចថាចេះខាងសិល្បៈអីមែនទេឥឡូវចេះទៅទៅចូលខាងផ្នែកសិល្បៈសិល្បៈអីគេទៅព្រោះមានអាហារឧបករណ៍គេចាំគេអប់រំអងអងយល់ហើយគេជួយឧបត្ថម្ភយើងតែឥឡូវគិតគូរទៅខ្លួនឯងខ្ញុំលាសិនហើយណាហ្នឹងហើយបានតែសិនហើយណាបងណាលាសិនអរគុណអរគុណអរគុណនិយាយទៅអាគេទៅហើយប៉ុន្តែអញមានកម្រិតមួយហើយដល់ចឹងមកហាក់បីដូចជាមានកញ្ចក់មួយឆ្លុះបញ្ចាំងយើងឲ្យឃើញថាពិតប្រាកដមែនបានណាបានណាអើមើលគេអាយបៀតអត់ដឹងហើយយល់ហើយប៉ុន្តែគាត់អត់សិល្បៈមែនណាអើយមិនបាច់ទៅហាត់នោះមែនទេទៅតាមតាអញទៅហ៎ទៅទៅទៅគូកុំហាងព្រៀងទៅធួនណាអើអើយទៅធួនហើយកុំចេះវិញអត់បាយជ្រះហ៎នេះជ្រះជ្រះមកអើយឆ្ងល់ណៃទៅឈួតចឹងទៅតាមតាអញទៅទៅស្អីធ្វើម៉េចធ្វើម៉េចវ៉មមិនញ៉ៃទៅជួលគេមកណែអើជួយដល់ជួយអើតាយកមកមានខ្លួនឯងណាតាបានមកជួយដល់ខាស៊ីខ្លួនខ្លះទៅអូយប៉ុន្តែឯងអត់ចេះរួមទេនិយាយធំមកអត់ចេះសោះនឹងរួមមិនអីអូយវាមិនទៅបាក់ទេចាំបន្តិចដល់ហើយឯងណែឃើញខាងបរទេសគេបរមទេក្នុងធីវីយោ
វីដេអូទូរទស្សន៍ចេះតែរមកទុកតាស្អីណាញាក់ទៅធ្វើទៅគេឃើញអាហ្នឹងគេឲ្យសោះស៊ីងអារៃទៅធ្វើរូបចម្លាក់អារៃគេឲ្យលុយឯងងងណាស់បាទមិនអីមិនហ៎បាទដល់អត់ចេះសតមកអូយកុំងូពេកអាចចាប់អើយធ្វើតាមអាយទៅណានិយាយតែ TV អីវីដេអូក៏ទៅហាមអូយចេះទៅធ្វើមិនអារឹងយើងអូយអត់ចេះអង់គ្លេសបានបាត់ទៅសូមបងប្អូនទាំងអស់ថាមិនមកអាយទៀវនេះសិនអានេះថាតាមអាយសូមបងប្អូនទាំងអស់មិនតែជួយសូមបងប្អូនទាំងអស់មិនតែជួយដូចវេណាទៅវេអាវេប្រាវេសូមបងប្អូនទាំងអស់មិនតែជួយដល់ខ្ញុំទៅពីនេះអញយល់ពេលថាតានតូនសូមបងប្អូនទាំងអស់សូមបងប្អូនទាំងអស់មិនតែជួយជួយស្អីទៅខ្ញុំទៅពីនេះកុំឲ្យកំព្រាជួយនេះទីតួក្រកុំឲ្យកំព្រាអពុកម្ដាយតងកដោយសារចាញ់បាល់ឡានជួយឲ្យបើឲ្យនិយាយចឹងហ่าអត់ថាមិនដឹងអត់ដឹងហើយមិនបាច់កុំលេងល្បែងស៊ីសងបងប្អូនបងប្អូនសូមតែជួយខ្ញុំអត់ទេអាយធ្វើផ្នែកនេះបើស្មើវិញតាំងណៃអត់តាំងយោបាសុំអើយធ្វើអញមានអោយអាយដូចអញទេអោយថាទៅតាមអញទៅថាអោយតែថាសំដីហ្នឹងហើយស្មោះគេបងមើលនឹងអត់មានតែជួយដល់គេយកបងមើលនឹងអត់មានតែជួយដល់ខ្ញុំបងមើលទីនេះសុំបាយយ៉ាងខ្ញុំបានវេទនាសុបាយគ្រប់បែបយ៉ាងមានចង់ងាប់អីមិនតិចទេអាវេទនាចង់ងាប់ហើយទៀតវេទនាមានចង់ស្លាប់ទេខ្ញុំបានជួយមេត្តាដាក់ទានដល់ខ្ញុំបានយកលុយនេះទៅយកទៅអត់មានយកទៅធ្វើអីទេយកហូបគុយទាវស៊ីកាហ្វេទេផាក់ផាក់អត់ស៊ីអត់ច្រឡំទេខ្ញុំយកទៅជួយកុមារកំព្រាកុមារកំព្រាអរគុណច្រើនខ្ញុំទាន់មានដាក់ផងចិត្តថាណាហើយដូចណាខ្ញុំសង្ឃឹមជឿជាក់ថាបងប្អូននឹងជួយដល់កុមារកំព្រាយើងទាំងអស់គ្នាហើយដល់មិត្តភក្តិខ្ញុំវេគ្មិនឲ្យស្រេចហើយវេទនាណាស្គមស្គមអានគាត់ឯងស្គមខ្ញុំស្គមកុមារខ្ញុំធាត់ខ្ញុំធាត់កាប់ពិតខ្ញុំមិនធាត់ទេខ្ញុំហើមទីគេមកចាប់យើងអូហេអត់ទេការព្រឹកគេមកមើលទាំងអស់គ្នាគេមកយើងហេងៅងៅមិញហ្នឹងងៅងៅឡានប៉ែអូឡានប៉ែទេណាកុំបបាក់ពេកចាត់ការរំលឹមទៅរំគាត់តាមតាមគាត់ហ្នឹងហើយបាត់ឯងអត់ហូបទេណាតើចាំមិនតាមអញឥឡូវរំពីមិនរំពីមិនអូចាប់ដើមចាក់សិនអាដាក់ទៅហ្នឹងទៅតិចគេមកហើយយើងរំទៅនេះនេះខ្លាញ់ដាក់លុយបាទសូមមកអូឡូគ្នាខ្លាញ់ដាក់លុយនេះនេះខ្លាញ់យកដឹងអានេះហើយYeah.
can't see them, so don't you see them, I'm only going for romance. He's got a white suit on, 5 past 1 and the night has just begun. He's one lazy old with style, a ladies man with a nice smile. A knife before his eyes, sees a pretty young thing looking real once. He wants to make the score, so he takes a hand and leads her to the dance floor. He's giving a line after line, she tells him that he looks real fine. This is the man, perfect timing, just right when he's count for fine. Marroy loy khmae hoy kuma kom priem ma phong ket me e rueng kuma kom priem maroy nung chuoy dok khmuoy khmuoy kuma kom priem e ai pi ne no hoy nyom ma at chuoy e nyom man kom priem priem koy khơ rup chla ngai mun mo dai vai ai e chuoy kuma nyom ma chom dang yo a chang ai phan nyom chuoy dok boun boun nae labong ai sathia men an ta ai sam ha sam phal e អាណិតគ្នាតែគ្នាមកខំរាំចឹងដល់អូចឹងអាហ្នឹងជួយអាកំព្រាមកទៅនេះនេះចាចាក្មួយចាញ់ដាក់ចាំចើខ្សែកគេយកដាក់ខ្សែកតែនេះនេះខ្ញុំជួយដល់កម្មាកំព្រាហ្នឹងគឺថា100ដល់បងប្អូនយើងច្រើនគ្នាទៅគិតទៅច្រើនណែតែឥឡូវខ្ញុំជួយបើឲ្យចុះមានលុយផងយកទៅវិញទៅតាមសធាដែរអ្នកគ្រួសារឥឡូវជួយដោះអាណិតគ្នា2នាក់នេះបើអញជួយដៃកេះមួយណៃគូដុតគ្នាលេងខ្ញុំចូលលុយទៅវិញហេដុតអានេះដុតមិននេះលកាយកដែរនេះលកាមើលមកតែអញឲ្យដៃកេះមួយហេបើនេះមែនអានេះកម្មាកព្រានេះពួកហេអានេះយកដុតសក់អនុអនុដុតសក់ទៀតយ៉ាងដូចគួតជួយតែគួយជួយទេជួយឲ្យតាកំពេញទៅវិញអត់ចាំចាំកសែតទៅណែចេះខ្ញុំមានការតិចណែនេះខ្ញុំសុំលាទៅមុនហើយប៉ិនខ្ញុំនឹកឃើញថាប្រយ័ត្នណាស់ជួងការទៅវាអត់ស្រួលប្រហែលទេព្រោះខ្ញុំវាធ្លាប់ជួបម្ដងហើយស្រួលមិនហ្នឹងហើយបាទថៃបាទធ្លាប់លោកអត់ស្រួលអត់ស្រួលខ្ញុំវាអត់ស្រួលប៉ិនមានអាខ្លះនោះគាត់ចាំអត់ស្រួលជាងខ្ញុំទៅចាំបាឆាមុននោះយេមិនទៅបាឆាទេតែឆ្ងាយខ្ញុំឲ្យចាញ់បោកគេបោកជួយតែមានប៉ុណ្ណាណាចាញ់គេរត់ម៉ូតូរត់គេដល់1000ហេ1000ក៏ដៃស្អីក៏ដៃជួយតែកេះមួយគ្រាន់ឯង2នាក់ដុតគ្នាអូអត់អីបាទតែកេះធួតែពេលគាត់មិនមកយើងពធួលមកយកមកតែយើងនិយាយអើយតែខ្ញុំមកជួយគ្នាចាំណាមានទីមានសម្រួយអីបាទជួយបងប្អូនទាំងអស់សប្បុរសជនជាពិសេសដែលជួយដល់ពួកខ្ញុំកម្មាកំព្រាអូកំព្រាណាបាទជួយសັບសាត់មិនមែនបាទវាមិនហូបបានអូចាំជួយកម្មាកំព្រាប៉ះប៉ះហ្នឹងយើងដាក់កម្មាកំព្រាយើងមិនស្ដាយណាបាទមីក្បាលវាយកហើយមីក្បាលអូឲ្យខ្លួនឯងសត្វាកុំតែលក់យកលុយមកបាទWhen everybody's counting and fighting. Come on. Who got that fastest lightning? Who dropped the fastest lightning? Ha ha. Hello.
ម៉ានីអូយ៉ាម៉ានីម៉ានីយោដាក់ក្នុងនេះភ្លក់ម៉ានីយោគោក្នុងនេះភ្លក់គោយ៉ាយ៉ាម៉ានីយ៉ា thank you oh my god បាត់អូមកបាយបរទេសគេអូយ៉ាគេជួយខ្មែរគេមកជួយខ្មែរសិបពីរពាន់អូ56,000ដុល្លារហើយនេះ500លុយខ្មែរអូយនេះមែនហ្នឹងហ្នឹងលុយហ្នឹងលុយឯងខ្ញុំចង់ជួយកូនកុមារលោកកុមារកុមារឯនោះចង់ជួយគេទេខ្ញុំខ្មែរតើគាត់ជិះបោះស្រួយទេអូមែនហ្នឹងចង់ជួយចង់ជួយកូនហ្នឹងណាតែគេខ្ញុំនឹកគេចង់មកជួយតែខ្ញុំខ្មែរតែខែតិចទេហ្នឹងឯងចាក់500វាអញ្ចឹងតែចាំថ្ងៃគាត់គេមកទៀតហើយណៃឃើញបារាំងចេះនិយាយខ្មែរឆាប់ទេខ្ញុំខ្មែរទេគ្មានបារាំងទេអូខ្មែរទេខ្ញុំមិនបារាំងចេះខ្មែរទេខ្ញុំខ្មែរចេះបារាំងទេអញ្ចឹងអូមានអីខ្មែរចេះបារាំងអូយ៉ាងចិត្តបាថាអាយកុំនិយាយដើមចឹងបានតែកុំឃើញបរទេសនិយាយដើមគេគេថាឲ្យវិញបាទទេខ្ញុំមិនបានបរទេសទេខ្ញុំបាទតែគោឯងតែគោតែគោអូដល់បាទអូយអាយ៉ាងធំខ្លាប់កាលពីខែមុនណាខ្ញុំបានទៅលេងសៀមរាបអូខែសៀមរាបឡើងទៅអរេទៅសៀមរាបតាមកោវត្តហ្នឹងវត្តបាទខ្ញុំបានជិះបន្ទោទៅបាទណាហើយជិះទៅស្រាប់បន្ទោទៅមួយទៀតសួរខានណាហើយទៅណាហ្នឹងឯតាមទូទៅថាអាយក៏ពុកទៅទៅអាស្វាតាមកោវត្តអូស្អីទៅដល់កោវត្តខ្ញុំចុះពីម៉ូតូអត់ឲ្យលុយតាចេញហើយបាញ់ហើយតាក៏រត់ទីខ້ອຍខ្ញុំឆៃតាលុយតែអាស្វានេះអត់ចេះកាន់លុយទេលោកឯងលោកអូអាស្វានេះចេះខ្មែរដែរអូកាពិតអ្នកម៉ូតូពុកនោះអត់ដឹងបាទគាត់ចេះស្ដាប់ខ្មែរនោះនេះក៏សួរអត់ទៅដល់តាអាយដល់ស្វាទៅកោវត្តអឺហើយដល់ហើយដល់គាត់ចុះពីម៉ូតូនោះពីលុយអើស្វាចាយលុយទេចាយលុយទេចាយលុយទេមកថាអញ្ចឹងបើស្វាមានចាយលុយណាអញ្ចឹងមែនអាស្វាមានអត់មានកបុកលុយផងអញ្ចឹងដូចគ្នាវិញអញ្ចឹងគ្នាទៅអូនិយាយតែនិយាយខ្មែរទៅស្អប់បាណាតែយើងវាមិនដល់អាមនោះទេបើមនុស្សវាមិនដល់អាមតូនឹងទាំងអស់ទេមែនខ្លះវាមានផ្សេងទៀតមែន100%ទេហើយអរគុណហើយដែលបានបរិច្ចាគ500លុយខ្ញុំចង់ជួយមែនកបរីកបរីចង់ជួយណាបាទបាទណែនខ្ញុំជួយគេបាទអរគុណលោកកាលាណាបាទបាទគាត់រត់ឲ្យគាត់ជួយជំនាវនេះឲ្យគេជួយផងបាទបាទខ្ញុំយើងអត់ខ្ញុំពីនេះអត់ទៀតអង់គ្លេសទៀតបាទខ្ញុំចេះមករូបាទជួយទៀតតែមករូតែមករលដែរអូខេជួយប្រាប់ខ្ញុំបាទភាសាហ្វ្រង់សេs'il vous plaît aidez les orphelins et les orphelines et l'aider nous avons besoin de votre aide OK d'accord and you too please help the orphans we need your help please be kind to themSoyez gentils avec eux. Venez les aider, OK? Très gentil. Merci. Merci beaucoup. Et tiens, tiens, OK? Parang est anglais. Et parang moi, anglais. Oh, parang vite. Parang, merci beaucoup. Anglais, quoi. Thank you very much.អូអរគុណលោកចានណាបាទតែបានមកជួយណាបាទខ្ញុំតែខ្ញុំចង់ជួយពីដួងចិត្តបាទហើយថ្ងៃក្រោយបើដើរកាត់នឹងឃើញខ្ញុំមិនមកគេមកជួយទៀតទៅបាទតែខ្ញុំមានសំណួរមួយបាទសួរបានទេបាទលោកបងជាមាសសុទ្ធទេមាសបងអត់ទេនឹងគ្រាន់តែបាញ់ដែរគ្រាន់តែបាញ់ទេបាទមាសមិនខ្លាចភ្លើងបាទគេមិនយកដុតឆេះដូចមាសមែនតែនចង់អូយកាយទៅទៀតអូយចេញណាបាទគាត់ជឿថ្ងៃគាត់ជួបទៀតអូយ
បាយបាយបាយអីអីអត់ចេះបាយបាយទេចេះតែតប៉ែតប៉ែទេលោកអូអាខ្ញុំអត់ដឹងជឿចាយ៉ាងបាទអូខេចេះគឹមតើតើតែខាងនេះវិញអត់មានអត់មានរងទៀតទេអត់មានរងថៃទេហ៎បាទបាទអូយលោកលោកវ៉ាន់ខ្លួនអីទៅមានអីអពមកតតិចតាំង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 ទៅទៅអូយគាត់ពតិគាត់មានស្នាមចិត្តល្អណាគាត់ហ៊ានខ្មែរគាត់ចេះខ្មែរច្បាស់ហាគាត់មិនធម្មតាគាត់ចេះខ្មែរចឹងថាយើងទាំងអស់គ្នាគុំឃើញគេជន់ជាតិបរទេសគុំនិយាយស្ដីអ្វីគុំមិនគួរគាត់បីតែគាត់តែគេស្ដាប់បានគេថាយើងនឹងមិនយល់ពីមឡគេហ្នឹងហើយអាបើចឹងយើងគិតទៅបាយស្នៃបាទចាំមកនិយាយទីចាំគិតចាប់ប្រាំសាទៅសាទៅសាទៅសាលុយនេះសិននៅចៃលុយនេះសិននៅហាហេណែណែមកគេចាំកាយណាស់ស្ងាត់ចាំទៅចៃម៉ែអីចៃច្រើនគេទុំឲ្យមុននឹងគេមើលមកគេថាយើងល្អអូយក្រទៅមុខក្រាស់មកទុំបានប៉ុណ្ណឹងពងបានគេម្ចាស់ហ្នឹងឆ្លល់ហើយតិចទៀតឲ្យបងប្អូនមកទៀតរហូតទៀតWant to make you moan. Something with a funky gun for room. Something that'll make you shout. Make you wait to the ground. Make you wanna tune it out. So come step around. I'll pick you up, take you on, go pound for pound. Cause I'm the only man who'll please you. I got the... Mấy cái vô cái đá mà rồi vô mà đá. Xếp vô cái đá pram rồi thì bây giờ. Ủa đây rồi thả cháu. Đắt rồi, đắt rồi. Đắt vô rồi, đắt cho anh à. ជួយកុមារកំព្រាចូលចូលកុមារកំព្រាជួយចូលចូលកុមារកំព្រាជួយចូលចូលចូលតើហើយអាហ្នឹងគេថាអសចូលកុមារកំព្រាជួយកុមារកំព្រាអូអាពីញ៉ៃហ្នឹងកំព្រាអើកំព្រាឆ្លាតមែនអើវាស៊ីបានហើយធ្វើម៉េចកំព្រាឡើយឡើយណៅដែរឥឡូវធ្វើម៉េចអត់មានទេអាឡោះធ្វើម៉េចដាក់លុយលុយក្នុងមួយឯហ្នឹងហ្នឹងហើយដាក់ដល់ឯនោះទៅបាក់អញទៅសួរណាហាអេអាឡោះអញលុយហ្នឹងយកលុយនឹងមើលមើលអឺម៉េចអាឡោះអញក៏វាណាអញមិនអីធ្វើគាត់ឡើងហ៎ហាគាត់នឹងឈួនមកទេហេអញយកអត់មកចិត្តគាត់តាំងអាហ្នឹងហ្នឹងអត់មានអីនេះចឹងចឹងដាក់តែ100ហ៎ទៅមកដល់រំសាយបាត់លុយឥឡីហ្នឹងដាក់មកអើមិនណាអត់ដាមកអើអាចអត់រំលេងបានហ្នឹងវ៉ាប់ជួលគេសេះអត់តាមផងចឹងធ្វើមកដាមក1000ណាមក1000រំបាន1000រំបានចូលឆ្លៃមកអានរំមកដែរអស់លុយមករៀនសិតអអត់ទៅទៅទៅអារំទៅទៅទៅរស់ទៀតអត់បានរំក៏បានណាចូលអេអត់ណានេះអានដែររយអានក៏មកមកមក1000ណាដើមប៉ុនមក1000ណាតាំងឯមុនអត់មានអាណាអានវិញសិតរំតែមកណាត់ពត់ទេអើចូលអានេះពូម៉ាក់អានេះឲ្យវារំដែរណាដាក់ខែ1000ទេឯងស្មើគ្នាឯងសតឯងវ៉ាស្មើគ្នាឯង
អញ្ចឹងនៅមើលគ្នាខ្ញុំចាច់កលរំលែងចិត្តចូលអាហ្នឹងពូម៉ាឲ្យចាំឲ្យវារំព្រីមកឲ្យឯងឲ្យវារំបើថានេះឲ្យវារំតិចតិចទៅកុំបាត់ឲ្យវារំច្រើនអូរំច្រើនមានខាងងាប់ខាងងាប់ខាងងាប់ឥឡូវយល់ថាពូម៉ាឯងនេះចេញលុយឲ្យហើយណាមួយឯងចង់រំទៀតហើយណាមួយអាណិតមើលតែមុខឯងដូចខ្មោចក្តិតបិឆេះអាណិតដឹកក្តិតមិនខ្ជិលមិនដេតលុយណាឥឡូវចាប់ផ្ដើមមករំណារំតិចតិចទេតរមកមកព្រៃនំអស់ថ្មបាទបាទមិនមកបិញនំតើទៅរំគូកអស់ថ្មអនណាណាទៅហននំទៅហនតើនេះនំកោបទៅធំអោទៅអាយេជួយកាប់អីអូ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 ទៅបានអត់ចេះអឺ
សុំតែមើលចេញអត់ទេអត់ទេអើឡានពូអញទៅហងដែរអត់ទេម៉ែណាមកផនវៃម៉ែណៃហងម៉ែណែទេដល់កាត់តែមើលទៅតែមើលអេតែជួលអត់មានចេញទេទៅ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 មិនចេញចោលចេញតែហ៊ានចោលត្រូវតែចេញអត់ចេញអត់សុវ័យហេតុចោលមកមួយវានប់ថោកទៅទៅអើកាប់អើលើទៅចោលទៅអេនិយាយចឹងដល់តែនេះមកអរេអរេទៅបានតិចមួយឯមើលយ៉ាងនេះគេយកកាអរេជឿនយ៉ាង Everybody let me hear you shout 1, 2, do the kung fu 1, 2, do the kung fu Say 3, 4, on the dance floor 3, 4, on the dance floor Come on, 1, 2, do the kung fu 1, 2, do the kung fu Say 3, 4, on the dance floor 3, 4, on the dance floor One more time Y'all ready? អត់ដល់ដាក់លុយមករកដាក់លុយណាពួកឯងបែកកំណត់រោស៊ីល្អមួយយ៉ាងដែរក៏ប៉ុន្តែចេះអាថ្លៃឆ្នាំបាញ់ខ្លួននេះមិនទាន់ឲ្យលុយឯងទេពុំបានប៉ុណ្ណឹងហ្នឹងហ៎បានអត់ទាន់ដល់7,000បងមកកំប៉ុង5,000មកកំប៉ុង5,000ទេចុះប្រហែលកំប៉ុងចិត្តដល់កំប៉ុងនេះមិនមិនទេបងបងបើឃើញលុយជាស្ដេចណាគេប្រាក់អានេះឲ្យគេជឿទៅចាំតែដើមទុកទៅបាយទេបើរោស៊ីទៅប្រហែលតែឯងនិយាយមិនបាយអាចចប់ហ្មងមែនណាសុំជ្រៅបើតាកាត់តាកាត់តាគេបានលុយគេយកទៅឲ្យម៉ាច់ទៅទីឲ្យថ្លៃហងខ្មាស់គេកុំឲ្យខ្ញុំកុមារកំព្រាខ្មាស់គេវានៅជាអ្នកទៅទៀតខ្មាស់គេវិញទេខ្ញុំនេះខ្មាស់គេអាថោកទៅមិនខ្ចីជាពាក់ទេអាចជាពាក់ទេថោកបើមកទៀតបានលុយគ្រាន់បើអត់បានលុយអាអ្នកមកទៀតរឹតថោកជាងអាអ្នកពាក់ហើយចិត្តខាងមើងងាយដល់អូសមត្ថភាពហ្នឹងទៀតលុយអាហ្នឹងបាត់បានវាថោកព្រមហ្នឹងចាំគេមានលុយគេឲ្យដូចគាត់ថាចាំតែមានលុយយកឲ្យគេមិនដែរមានចាំតែដើមគាត់ក៏ទុកទៅយ៉ាងចុះអាយុ80ឆ្នាំគេសងហើយមែនណាបងដូចសំដីពូម៉ាក់ខ្ញុំនិយាយចឹងព្រោះគេមានលុយគេជូនបងដល់ផ្ទះមិនសោះបងឯងអស់លុយជិះម៉ូតូដុកមកទៀតលុយដល់ពួកខ្ញុំទេតែឲ្យមុខមាត់ខ្ញុំណែពីណាប៉ប៉ិនកិត្តិយសខ្ញុំយកកិត្តិយសពួកខ្ញុំយកទៅញត់ក្នុងក្រោយយ៉ាងហេស្រស់ដែរណាក៏ប៉ុន្តែចេះចោដូចថាឃើញលុយវាស្ដើងដែរអូខ្ញុំក៏មិនទៅតាំងតែងឯងពេកដែរឥឡូវចេះចឹងណាអពធំជួយតើមើលកម្លាំងកម្រាមហ្នឹងណាចុះណែសុំមើលអសរបងតាំងពីអសរខ្មែរអសរអង់គ្លេសណាវាទាំងអស់ធ្វើមិនចេះខ្មែរចេះអង់គ្លេសមើលអង់គ្លេសសុំទោសធ្វើមិនចេះអង់គ្លេសមើលខ្មែរតាំងតាំងថាគាត់ថាបងចេះខ្មែរមើលអង់គ្លេសមិនចេះអង់គ្លេសមើលខ្មែរជួយចោះណាឆ្នាំហ្នឹងបាច់នេះទេចឹងហ៎កម្រាមហ្នឹងណាបានអត់ជួយលុយថែមទៀតទេចុះមកត្រូវថែមព្រោះរ៉ៃនេះតែចូលហើយអត់មានប៉ិនលុយបានប្រហែលហើយបានប្រហែល6,000ជាងហ្នឹងវាចេះមានលុយអាប់នៅនេះក្រាក់5អេមានណាស់មកខ្ញុំទៅដោះដោះណាវិញអេអាប់តែហ្នឹងទៅតែអាមើលអានេះត្រូវដោះប្រហែល20,000អោបាយក1 1 2 2 3 3 3,500សិនអានេះបងឯងមកយកទៀតមកកុំភ័យតែទំនើបអត់ឲ្យបាត់ទេឥឡូវបើអត់ទៅចឹងបើទុកទៅខ្ញុំឲ្យពួកខ្ញុំទុកហ្នឹងបើតែខ្ញុំទុកចឹងនេះពួកមកវាទុកអត់ទៅដែរណាយកសិនណាអានោះមកវិញណាអត់គាត់ទៅវិញណាគាត់ទៅណាឆ្នាំថ្ងៃឆ្នាំមិនបាច់ទេអរគុណហើយបើទៅញ៉ៃឯងមកទៀតថោកវិញអឺគាត់ទៅ Take you home, go back a pound.
សុំណាស់តោះតោះអូទីយោអូណាអើយ៉ាចេះហោស៊ីចឹងក៏ឆ្លាតចឹងវាល្អហើយទៅទៅអោអើជួយកុមារកព្រីហ៎បាទហើយជួយកុមារកព្រីតែសិតតែចិត្តតែហ្នឹងហ៎បាទតែថាលោកមែនយកទៅជួយកុមារកព្រីដែរមិនជួយកុមារកព្រីបើពួកខ្ញុំទាំងពីរនេះកព្រីកុមារកព្រីដែរអើវាសំហេតសំផលព្រោះឯងវាអ្នកកព្រីដែរអញ្ចឹងសេះសល់ពីឯងចាយវាយមហោមហាបាយចំណៃអីទៅយកទៅឲ្យគេផងកុមារកព្រីផងអត់មានសេះសល់លេខគាត់ថារំលែកលេខរំលែកចឹងរំលែកហ៎ណងអត់ទេតែសល់ប៉ុន្មានពួកខ្ញុំអាយចឹងណែនិយាយចឹងពីណែឯងភ្លេចសួរឈ្មោះឆឹងថ្ងៃទៅជួបទៅនោះឯងឈ្មោះអីដែរហ៎កុយហ្នឹងហ៎កុយហ៎ហើយមួយណែទៅធ្វើមួយឈ្មោះអីចិត្តធម្មតាចិត្តធម្មតាចិត្តធម្មតាចែចង់អីណែលេចយកបិញទៅសំភៅមកទៀតកត់ឈ្មោះទាំងពីរណែហ្នឹងយកទៅឲ្យភូមិសង្កាត់គេរៀបចំឲ្យហ៎ឯងតាមិនຕົមទៅបងបងយកទៅចឹងហេប្រាប់សកាត់ប្រាប់អីបលិះតែអមឯងគេដឹងអូយបងថ្ងៃបងពួកខ្ញុំទាំងពីរអ្នកនេះអត់មានធ្វើអីដែលត្រូវខុសទេសិតទីញើសឈាមទាំងអស់ឈាមចឹងហើយបងឯងទាំងពីរបងវាសថាស្អីហាសែកសែកមើលអត់អីញ៉ែជាវហាកុំសែកចឹងបងយល់ឃើញថាបងឯងទាំងពីរហ្នឹងណារកស៊ីដល់គេហៅថាយុទ្ធធរហាអត់និយាយតសើតើយេហីហីខ្ញុំយំព្រីជូនអរណាស់ឥឡូវចេះណាដូចថាប្អូនឯងទាំងពីរអ្នកហ្នឹងធ្វើពើល្អគំរូដល់ប្អូនប្អូនក្មួយក្មួយជាពិសេសណាចេះរកស៊ីដោយខ្លួនឯងចេះមានសតិសម្បញ្ញៈអ្នកលឹងខ្លួនឯងមិនដើរពាលីអាវ៉ាសែកកັບកំឡប់ណាថក់ក្លំលួចគេហិតកៅហិតគ្រឿងញៀនយល់ទេអូនឯងរកស៊ីចឹងខ្ញុំចាំពីនេះខ្ញុំបានស្អែកហិតទេកាយខ្ញុំធ្លាប់ស៊ីអត់ហិតទេប៉ាស៊ីអូអានោះធ្ងន់ជាងហិតទៀតអូនស៊ីកាកៅយើងហ្នឹងក៏ស៊ីកាកៅទេអូចឹងទេយើងជាគំរូដល់ក្មួយក្មួយបងប្អូនណាចំនួនក្រោយគេមើលយើងថាយើងណារកស៊ីដល់យើងដល់ឈាមរបស់យើងរកស៊ីយុទ្ធធម៌ត្រង់បងនិយាយយូរមែនដាក់លួយអូអត់ហេដាក់តើកុំទាំងដាក់នេះតាមប្រព័ន្ធយូរដល់ណែកុមារកព្រីណាតែឲ្យនិយាយទៀតបងអុយអត់មានក្រុមណាអត់ឯងណែមែនគឺតំណាងចំនួនណែកំមុំទូរគុតមេម៉ាយកព្រីទេខ្ញុំពីរនាក់ហ្នឹងខ្ញុំពីរនាក់ហ្នឹងអត់ទេលោកកយលោកទៅទូរគុតអូចឹងអាអត់អីទេខ្ញុំជួយដែរចឹងចឹងអរគុណណាស់ណាលាណាបងណាជួយខ្លាំងណាស់ជួយជាងគេមើលណាជួយខ្លាំងមែនទេហ្នឹងហើយណាអរគុណណាស់ណាតែបងទាំងពីរលាសិនហើយណាលាហើយណាណាខំផឹងផែងណាផឹងថាខាងលើបានហើយណាអរគុណហើយលាហើយនៅបដៅដាក់ពួនបដៅឯងចង់ហ្នឹងយើងឲ្យធ្វើដាក់ច្រាំងច្រាំងបដៅអត់ខឹងទេមែនទេធម្មតាទេអូណែបងណែជាជុលដៃដាក់អស់ប្រព័ន្ធលេចឲ្យអានេះនេះថ្លៃខ្ញុំក្មេងបាយសាលាស្បែកជើងសុំ500វិញបងណែជុំពីអូចេះគេលុខ្វាត់ឡើងតោះអើចូលអញ្ចឹងហើយណែយក500ដាក់មកវិញចាំមកឲ្យយើងទៅពីរនាក់ច្បាយចាប់បាឃើញទេឃើញអរណៅបាទនេះហើយជីវិតត្រូវតែតស៊ូស៊ូចាប់តាមឆ្លងហ្នឹងយោដល់ដល់ទុំបាយហើយអត់បត់លៀងលៀងមកអ ើឯងបាញ់ទៅអង្គុយវិញណែអើខ្ញុំ
ជំនាបសួរធម្មតាសិល្បៈយើងសំដែងទៅតាមសាច់រឿងមិនតែខ្ញុំមិនមែនឆ្លួតទេខ្ញុំមិនទេមិនខ្វក់នេះទេគាត់ថាសិល្បៈយើងសំដែងទៅតាមសាច់រឿងអ្វីដែលយើងត្រូវធ្វើទោះបីឈួរយ៉ាងណាក៏ដោយមួយដងគាត់លៀកគេទៅអាមេរិកចាប់បានទៅខ្លោចូលអង្គមកអូយបាញ់អីខ្ញុំមុខទៀតហ៎អាវ៉ាន់ដឺថាតើអាមេរិកមួយគូជញ្ញអើថៅព្រោះទៅមួយប្រមាញ់ដល់ពេលថ្ងៃទៅបាត់ passport បាត់ visa អស់លីងទៅដាក់អួតគេផឹកដាក់អួតទៅចេញគេណែចេញណែដល់ពេលសង្វឹងដល់ភ្លេចដាក់ឲ្យថាគេឡើងបោះហត់អស់ហើយបាត់ដឹងណែដែរគេនេះគេលៀតហើយនេះទៅណាបាត់ passport បាត់អីហើយកំឡែងងាយញ៉ៃហ្នឹងហើយលោកកុសិនហើយមើលម្លាក់សុទ្ធពុថ្មចឹងដល់ទីទៅដល់ដៃគេទៅអាចង់ទៅមកបាយតបបាញ់ទៅវិញទៀតទៅខ្លួនអូមកយកចាំមកបាញ់អូបាញ់ដុំដុំយ៉ាងទៅឈួតទេទេអាចអាចវាយបាញ់អញ្ចឹងឲ្យចិត្តបងអត់ស្បាញ់ទៀតយ៉ាងទៀតអើឲ្យស្មើអត់ស្មើមិនស្មើឆ្ងាយឆ្ងាយតិចមិនស្មើដឹកស្មើកន្លប់បាញ់ណាំឡាន9ដល់អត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 ់ទៅបាញ់មុខសិនទៅបាញ់ទៀតបាញ់ហ្នឹងបាញ់ទៅមកញ៉ាំបាញ់ណាមកមកមកដាក់ឆ្ងាយមិនអរឆ្ងាយទៀតហោដាក់ពីតិចបាញ់បាញ់ទៅដិតល្អប្រហែលហ្នឹងមកមកហ្នឹងគេនិយាយថាគេបងកាត់ហ្នឹងបាត់ណា